នៅព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2019ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសហការជាមួយនឹងអង្គការ USAID ដែលប្រចាំព្រះរាជាណាចក្រកម្ពុជាបានធ្វើពិធីសម្ពោធដោយប្រើប្រាស់ផ្លូវការជណ្ដើរត្រីនៅទំនប់ក្បាហុងស្ថិតក្នុងឃុំវៀលស្រុកកណ្ដៀងខេត្តពោធិ៍សាត់ក្រោមអធិបតីភាពអាយដមខុនសាវឿនអនុរដ្ឋលេខាធិការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកខុយរីដាអភិបាលរងខេត្តតំណាងអាយដមអៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយដមស្រុនលឹមសុងអនុប្រធានរដ្ឋបាលជលផលនិងលោកមៃខារ៉យទីប្រឹក្សាក្រសួងមហាផ្ទៃសហរដ្ឋអាមេរិកដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីអភិបាលរងក្រុងស្រុកកងកម្លាំងប្រដាប់អាវុធយុវជនសសយកយុវជនស្រឡាញ់សន្តិភាពយុវជនកាយរិទ្ធលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងបងប្អូនប្រជាពលរដ្ឋសរុបចំនួន350នាក់លោកកាឡុសអនុប្រធានបេសកកម្មស្ដីទីនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ប្រចាំកម្ពុជាបានថ្លែងថាបច្ចុប្បន្ននេះមានទំនប់រាប់ពាន់ប្រភេទដូចគ្នាជាមួយនឹងទំនប់នេះដែរនៅពីពេញប្រទេសកម្ពុជានិងនៅប្រទេសជិតខាងហើយមានច្រើនទៀតកំពុងត្រូវបានសាងសង់ជារៀងរាល់ឆ្នាំប៉ុន្តែមានបច្ចេកទេសដើម្បីកាត់បន្ថយផលប៉ះពាល់នៃចលនាសម្ព័ន្ធទាំងនេះដើម្បីឲ្យធនធានត្រីនៅតែអាចបន្តវដ្តជីវិតរបស់វាបានជណ្ដើរត្រីដែលបានចលនានិងសាងសង់ឡើងដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដោយអ្នកបច្ចេកទេសរបស់កម្ពុជាក្នុងភាពជាដៃគូជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីជប៉ុននិងសហរដ្ឋអាមេរិកបានផ្ដល់ជាផ្លូវការជាង70ប្រភេទរួចទៅហើយដោយបានបង្ហាញថាការធ្វើផែនការដោយប្រុងប្រយ័ត្នការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធធារាសាស្ត្រការអភិរក្សនិងការស្ដារឡើងវិញផ្លូវត្រីពិតជាអាចដើរទន្ទឹមគ្នាដែលផ្ដល់ផលប្រយោជន៍ដល់យើងទាំងអស់គ្នាលោកសង្ឃឹមថាផ្លូវត្រីនេះគ្រាន់តែជាផ្លូវទីមួយប៉ុណ្ណោះក្នុងចំណោមជណ្ដើរត្រីជាច្រើនដែលនឹងត្រូវបានសាងសង់នៅក្នុងទឹកដីខេត្តពោធិ៍សាត់និងនៅទូទាំងប្រទេសកម្ពុជាលោកខុយរីដាអភិបាលរងខេត្តបានថ្លែងថាខេត្តពោធិ៍សាត់មានមោទនភាពបំផុតលើគ្រប់វិស័យនិងសមិទ្ធផលជាច្រើនដោយការយកចិត្តទុកដាក់របស់អគ្គមគ្គទេសក៍ដ៏ឆ្នើមបំផុតសម្រាប់ប្រទេសកម្ពុជាទាំងមូលគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកបានថ្លែងទៀតថាដោយឡែកខេត្តពោធិ៍សាត់របស់យើងកំពុងស្ដារនិងអភិវឌ្ឍជាបន្តបន្ទាប់លើគ្រប់វិស័យដូចជាប្រព័ន្ធធារាសាស្ត្រទូចធំជាអាចទំនប់ទី3និងទំនប់ទី5ដែលអាចផ្ទុកទឹកបានសម្រាប់ស្រោចស្រពចំនួន50លានម៉ែត្រគីបទន្ទឹមនឹងការពង្រីកនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធស្រោចស្រពនេះមានរចនាសម្ព័ន្ធចណ្ដើរត្រីមួយចំនួនត្រូវបាននឹងកំពុងសាងសង់ដែលជាកិច្ចសហប្រតិបត្តិការរវាងដៃគូអភិវឌ្ឍន៍ចៃការនិង ADB ជាមួយក្រសួងធនធានទឹកនិងឧតុនិយមដូចជាចណ្ដើរត្រីដំណាក់អំពិលចណ្ដើរត្រីដំណាក់ឈើក្រំនិងចណ្ដើរត្រីវត្តជ្រៃលោកបានថ្លែងបន្តទៀតថារដ្ឋបាលខេត្តពោធិ៍សាត់និងមន្ទីរធនធានទឹកនិងឧតុនិយមដោយមានកិច្ចសហការជាមួយនឹងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគាំទ្រការសាងសង់ចណ្ដើរត្រីនៅទំនប់ក្បាហុងនាដើមឆ្នាំ2019ក្រោមជំនួយទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ក្នុងគោលបំណងជួយសម្រួលដល់ការបំលាស់ទីរបស់ត្រីពីវាលទំនាបនានាឬហ្វូងត្រីដែលចរាចរចុះឡើងរវាងបឹងទន្លេសាបនិងផ្នែកខាងលើនៃស្ទឹងពោធិ៍សាត់ដើម្បីបំពេញវដ្តជីវិតដោយជោគជ័យក្នុងន័យធានាបាននូវផលត្រីសម្រាប់ប្រជាពលរដ្ឋនិងសវត្ថិភាពស្បៀងនៅជនបទរដ្ឋបាលខេត្តពោធិ៍សាត់សូមគាំទ្រនៅគំនិតផ្ដួចផ្ដើមចម្រុះដែលជំរុញដល់ការអភិវឌ្ឍប្រកបដោយចីរភាពលើគ្រប់វិស័យធនធានទឹកសម្រាប់ធារាសាស្ត្រកសិកម្មនិងធនធានជលផលនៅស្ទឹងពោធិ៍សាត់ក៏ដូចជាការអភិវឌ្ឍទីជម្រាលនានានៃភូមិសាស្ត្រជុំវិញបឹងទន្លេសាបក្នុងប្រទេសកម្ពុជាដែលមានទាំងទឹកសម្រាប់ស្រោចស្រពនិងធនធានត្រីនៅតែសម្បូរសម្រាប់យើងទាំងអស់គ្នា
អាយ៉ដាំខុនសាវឿនអនុរដ្ឋលេខាធិការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថានេះគឺជាលើកទី1ហើយដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចាប់ផ្ដើមសាងសង់ចំណារត្រីបង្ហាញនិងសម្ពោធដោយប្រើប្រាស់ជាផ្លូវការដែលជំនួយរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ក្រសួងមហាផ្ទៃសហរដ្ឋអាមេរិកនិងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការស្រាវជ្រាវកសិកម្មអន្តរជាតិ ACIAR អាយ៉ដាំបានមានប្រសាសន៍ទៀតថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានកំណត់គោលដៅអាទិភាពសម្រាប់សាងសង់ជណ្ដើរត្រីបង្ហាញនៅទំនប់ក្បាហុងស្ថិតនៅក្នុងក្រុងពោធិ៍សាត់នេះដើម្បីជួយស្ទឹងពោធិ៍សាត់សម្បូរត្រីនិងវារីសត្វផ្សេងៗដែលជាប្រយោជន៍បម្រើតម្រូវការម្ហូបអាហាររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នេះផងដែរគួររំលឹកផងដែរថាការកិត្តគូបញ្ចូលផែនការសាងសង់ជណ្ដើរត្រីក្នុងផែនការសាងសង់ទំនប់នានាគឺបានឆ្លើយតបទៅនឹងអនុសាសន៍ដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងនិងអភិវឌ្ឍវិស័យជលផលអាយ៉ាដាំសូមផ្ដាំផ្ញើដល់យុវជនសិស្សានុសិស្សនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមថែរក្សានិងអភិរក្សការពារជណ្ដើរត្រីនេះឲ្យបានគង់វង្សជាឆ្ងាយពីគ្រឿងញៀននឹងត្រូវគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបន្ទាប់មកអាយ៉ាដាំខុនសាវឿនលោកខូរីដានិងអង្គការ USAID ក៏បានអញ្ជើញកាត់ខ្សែបូដាក់ឲ្យប្រើប្រាស់ផ្លូវការជណ្ដើរត្រីចាប់ពីពេលនេះតទៅ